ៅមួយដែលគួរឲ្យភ្ញាក់ផ្អើលលើបណ្ដាញសង្គម Facebook ទៀតហើយតាក់ទងជាមួយនឹងបុរសម្នាក់ដែលបានទៅបន្លំបំរុងនឹងលួចរមាក់ម៉ូតូរបស់គេត្រូវបានម្ចាស់គេតាមតនក៏បានស្រែកថាចោលហើយបុរសនោះបែរជាបន្លំខ្លួនធ្វើជាមនុស្សដែលមិនសូវជាគ្រប់ដើរនិយាយម្នាក់ឯងមានអីត្រូវបានបាត់សាច់ញាតិក៏ដូចជាបងប្អូនអ្នកចិត្តខាងនឹងស្ទុះទៅដាក់មួយដៃទើបរត់ផាស់ក្រញ៉ាំតែម្ដងរឿងរ៉ាវដែលគួរឲ្យភ្ញាក់ផ្អើលមួយនេះបាត់យើងឃើញថាមានគណៈនៅ Facebook មួយដែលមានឈ្មោះថារស្មីបានធ្វើការផុសវីដេអូរួមជាមួយនឹង Stater ដែលបានសរសេរផងដែរថាសម្បូរណាស់ពួកអាដាបោកធ្វើបាត់ពួកអាដាធ្វើឈួតធ្វើឡប់នៅតាមដងផ្លូវនឹងប្រយ័ត្នប្រយ័ត្នផងបងប្អូនព្រោះសម័យឥឡូវគឺសម្បូរណាស់ឈួតចុះឈួតឡើងលួចរបស់ឯងអស់នេះសំណាងហើយដែលម្ចាស់គេតាមទាន់ចុះបើមិនទាន់លួចបាត់អស់ហើយបាទអញ្ចឹងដើម្បីដឹងរឿងរ៉ាវក៏ដូចជាទស្សនវិជ្ជាបែបណានោះសូមប្រិយមិត្តទាំងអស់គ្នាទស្សនានៅវីដេអូដែលយើងខ្ញុំនឹងធ្វើការបង្ហាញជូនដូចតទៅមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនានៅវីដេអូរួចហើយតាក់ទងជាមួយនឹងសកម្មភាពដែលបរិសុទ្ធខាងលើនឹងបំរុងនឹងទៅធាក់ម៉ូតូរមាក់របស់គេនឹងលួចបាត់បំរុងយកទៅប៉ុន្តែពេលដែលមិនស្រាក់អាម្ចាស់គេស្រាច់ថាចោលបែរជាចុះពីលើម៉ូតូធ្វើដូចជាមនុស្សដែលមិនសូវជាគ្រប់ដើរនិយាយម្នាក់ឯងធ្វើកាយវិការអញ្ចឹងទៅបាត់ឲ្យដើម្បីឲ្យកុំឲ្យគេសង្ស័យថាខ្លួនឯងគឺជាចោលមានអីយើងគិតថាបើទោះបីជាធ្វើបែបនឹងកពិតមែនបាត់ឲ្យអ្នកជិតខាងរួមជាមួយនឹងសាច់ញាតិគេនឹងក៏បានរត់ទៅតែម្ដងបាទដាក់មួយដៃបាទដោយសារតែទ្រាំនឹងមួយដៃមិនបានបរោះខាងលើនឹងក៏ដាក់មេប្រូចតែម្ដងនេះគឺជាគំរូមួយក៏ដូចជាមេរៀនមួយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាគួរតែបង្កើនការប្រុងប្រយ័ត្នបាត់ចំពោះសម្ភារៈដែលមានតម្លៃដូចជាកង់ម៉ូតូអីជាដើមរថយន្តអីជាដើមរបស់លោកអ្នកដែលចតចោលនៅក្បែរផ្ទះនឹងបាទគួរតែមានការប្រយ័ត្នប្រយែងផងមកព្រោះថាមនុស្សសម័យនេះបាទដើរធ្វើឈួតធ្វើឡប់បាទកាន់ថង់រើអេតចាយចេះចោះចេះចោះបាទសិនជាយើងធ្វើប្រហែលប្រកាសជាបាត់ខ្លួនចាក់ជាពំខានបាទព្រោះថាចោលសម័យនេះគឺគំនិតប្លែកប្លែកក៏ដូចជាជឿនលឿនខ្លាំងណាស់បាទអានេះសំណាងហើយដែលម្ចាស់គេតាមតន់ចូលបើមិនតន់នោះប្រកាសជីវិតនឹងលួចរមាក់យកទៅលក់ចាក់ជាពំខានអញ្ចឹងរឿងរ៉ាវដ៏គួរឲ្យប្លែកមួយនេះយើងខ្ញុំគិតបាទក៏បានធ្វើការបញ្ចប់ត្រឹមនេះអរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានហើយចុងក្រោយសូមកុំភ្លេចជួយចុចពី Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតពី Channel យើងខ្ញុំសូមអរគុណច្រើនសូមជម្រាបលា